hàng chốt nhưng người ta đang đưa một hàng con không ra đấy chúng ta đang đi mà chúng ta chúng ta mày là chắc bằng một nó chúng ta ca để là chắc người chúng ta bán bài trộn đi trong trong cái bỏ con gì bỏ càng nghe dục vô say bờ mà tia lôi kê tăng cả đá thiệt chẳng mà ai kết nữa បាទសូមអនុញ្ញាតគោរពនឹងជំរាបសួរប្រិមត្តជនទាំងអស់គ្នាជាទីគោរពបាទនៅក្នុងគណៈវេលានេះគឺមកប្រាំបីនឹងតបបួនទីនៅក្នុងតាមបណ្ដោយផ្លូវមកពាន់7ប្រិមត្តយើងបាទនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌកណ្ដាលបាទខ្ញុំបាទវណ្ណាកំពុងតែមានវត្តមានបាទនៅតាមបណ្ដោយផ្លូវមកពាន់ប្រាំបីប្រិមត្តបាទករណីកំចីជនជាតិចិនប្រិមត្តបាទហើយគាត់សងហើយប៉ុន្តែសង សងហើយដូចឧទាហរណ៍ថាខ្ចីមួយរយសងរហូតដល់ទៅ3-4-5រយដុល្លារឯណោះហើយសងរហូតនៅតែមិនគ្រប់ចំនួនបំណុលរបស់ពួកគាត់ទៀតហើយនេះប្រិមត្តបាទគឺជាជនជាតិចិននិងអ្នកបកប្រែខ្មែរម្នាក់ដែលមកទៀមទានលុយគេតាំងកណ្ដាលអាត្រៀត បាទមកទៀមទានលុយគេតាំងកណ្ដាលអាត្រៀតប្រិមត្តបាទហើយគាត់អះអាងថាក្រុមហ៊ុនអីទេដែលយើងមិនស្គាល់ឈ្មោះក្រុមហ៊ុនរបស់គាត់ទេហើយយើងមិនដឹងថាក្រុមហ៊ុនរបស់គាត់នេះតើមានអាជ្ញាប័ណ្ណឬក៏យ៉ាងណាទេប្រិមត្តបាទអានឹងក្រុមហ៊ុនហ្នឹងកណ្ដាស់បានឬក៏កណ្ដាស់អានេះប្រិមត្តបាទកណ្ដាស់ក្រុមហ៊ុនឈ្មោះក្រុមហ៊ុនរបស់គាត់ប្រិមត្ត បាទឈ្មោះក្រុមហ៊ុនរបស់គាត់បាទក្រុមហ៊ុនឲ្យសូចៈរិយ័តអីហ្នឹងប្រិមត្តបាទអាសដកហ្នឹងហើយប្រិមត្តបាទដកហ្នឹងឲ្យបងប្អូនគួរជឿវាប្រិមត្តបាទអាបំណុលអាជនជាតិចិនហ្នឹងឃើញទេប្រិមត្តបាទគឺសងហើយមិនគ្រប់ទេគឺវាមកទៀមទាររហូតគ្រប់ទេបាទទៀមលុយរហូតបាទឥឡូវនេះកំពុងតែបកកោការងារផងមែនទេប្រិមត្តបាទគឺនៅ បាទប្រិមត្តនៅតាមផ្លូវមកពាន់7រយប្រិមត្តបាទសង្កាត់ក្រុមពេញថ្មីខណ្ឌសានសុខរាជធានីភ្នំពេញហើយយើងឃើញហើយប្រិមត្តបាទគឺនេះគឺជាបរិសដែលធ្វើការឲ្យក្រុមហ៊ុននិងបរិសដែលជាជនជាតិចិនប្រិមត្តបាទគឺជាមេការហ្នឹងបាទហើយយើងមិនដឹងថាក្រុមហ៊ុនគាត់នេះតើមានអាជ្ញាប័ណ្ណឬទេប្រិមត្តបាទមកចម្រិតមកអាហ្នឹងបាទខ្ញុំចង់សួរគាត់នឹងមានអាជ្ញាប័ណ្ណមានអីអត់នេះឯងគាត់មកចងបាទមកអាកគេតាំងស្រស់តែម្ដងប្រ
Chà là bọn anh với môi môi mơ từ bố ngôn tê ăn hai điểm mấy không? Xong rồi chuyện tích mà chơi người quân hồi là dẫn nhà mà nói chất tập ra là mấy rồi là à nắng lưu mình đánh xe kẹt hại kẹt là nó không có gì rồi chất nhớ chất mà này thà lưu đẻ nâng xóa nó cứ mở rối chất tập ra là hai hai bốp chùm mùi nâng mở rối mà phây phra nó tiếp cứ bay rồi ប្រាំទៅទួលទៅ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 ទ
đạ
Chong co ba a co chia mà bị chia bồ rót không ai tan đong ba hảo bom phong đây mới tôi xin lịch chân mà lẹ cả nã ra chong ở co tan mà đong đây mới bà đôi bom phong thứ nhất lôi ta mà rồi chết sắp đà la đi tao po bờ biết phòng gió bị cho tao hay bị thao phòng gió ai tao po ไม่ทราบเตรียมเตียนเลยไฟได้ครุ่งไก่ช่องยาเตรียมประมาณตัวจนปวดแต่ถ้าผมมาชอบ ชอบเติมไงนั่งเลยว่าเลือดเนื้อเตี้ยเตี้ยไปเกิดเมื่อเวียมาพลานไปเชื่อโปรดขมายเรื่องต่างมูลได้มาดองเลยเมื่อบ่าเหมือนเหมือนมาช่วยไปเชื่อโปรดขมายได้ตีตัวกรอรถเติมปังกวาดเต้ บ้านนู้นเจียนเจียนในมาเที่ยวเลยไปเอาเว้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 ย
ប្រាក់ជុំជាតិចិនអាសួរបច្ចាក់ឈ្មោះក្រុមហ៊ុនគាត់ឲ្យច្បាស់ទៀតមើលអាយសួរឈ្មោះក្រុមហ៊ុនឯងចង់មើលសុំមើលអាជ្ញាប័ណ្ណមើលតើទៅធ្វើអត់ទេដែរអមកអាកកគេយកតាំងសោះនេះតាំងកាប៉ិតមកទៀលលុយគេទាំងយប់ហ្នឹងលក្ខណៈមកប្លន់គេណាអូនហើយទៀលលុយហ្នឹងទៀលទាំងយប់តែម្ដងបងប្អូនជនរបស់គ្នាបាទអត់មានច្បាប់ ប្រទេសកម្ពុជាណាដែរឲ្យអូនឯងមកទៀលលុយគេទាំងកដាធៀបចឹងទេច្បាប់ប្រទេសកម្ពុជាឲ្យមកទៀលទាំងយប់ចឹងបងណាបាទបងប្អូនច្បាប់រដ្ឋបាលគេថ្មម៉ោង 4 ម៉ោង 4 កន្លះទេហើយគាត់មកទៀលលុយគេដល់ម៉ោង 6 ម៉ោង 7 ហ្នឹងវាឆ្កួតវាថតទេណាអឺមកទៀលលុយគេទាំងអឺមកទៀល ហេបវាប្រហែលដល់ឲ្យលើកទូរស័ព្ទថតទេហើយទៀនរាយការឡើងចង់លើករាយដើមប្រែមកទូរទស្សន៍ហើយគាត់ជាអ្នករកស៊ីដល់ការឯងគាត់មានលទ្ធភាពណាក្នុងការទៅសងលុយយើងតាមការទៀតាមមាត់យើងសាម 2 ដងតាមមានងាប់ហើយដល់ស្រ័យនេះបាទហើយបាយបាយហ៊ានធឿនចឹងហេតុអីបានមានសមត្ថកិច្ចគាត់អ្នករត់តាអាចដល់ស្រ័យនេះប៉ោះអាចាំមេមកស្អីទៅប៉ោះចាំមេមកមិនមកតែគេឲ្យទៅហ្នឹងអត់ទៅអូនឡើងហ្នឹងលុយចាំមិនលុយអត់ថាការគេបាយខ្នោះហ្នឹង ចាំមេខ្ញុំមកបងឥឡូវអត់ថាការគេវាយខ្នោះហ្នឹងខ្ញុំចាំមេខ្ញុំមកបងឥឡូវអត់ថាការគេវាយខ្នោះហ្នឹងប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 
chấm thứ ấy. Ai bao bao lục ai không biết nhà ban thế, kê nó thơ tam cho ba mày. Ai xong mưa nhà ban này chúng tôi không còn đắng chúng tôi ấy bong bong như vậy. Mai nhom dây mới quát tầm an đâu ngay xuống số ba cái nó nát chân này. Chân bong bong như vậy. Đông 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 biết đấy. Tầm muôn. Ông muốn là tầm muôn. Đây.
Bà lấy dương tư ở con ở kia rồi mà lấy xuống chiều.